បាទដែលការប្រកួតនឹងក្រោមដំណក់ទឹកធ្លៀងបាទយើងគួរសំដដែរបាទមកជួបខ្លួនក ਲਾ គរក្រុមតាដើមមកដល់ទីលៀមភ្លាមក្រុមប្រចាំផ្ទះស្ថានពណ៌ខៀវក្រុមភ្ញៀវស្ថានពណ៌ក្រហមត្រង់ចំណុចនេះដែរជាអាកាសបាទបាល់ free kick 2ចង្ гай បាទដល់90ពេងប៉ុន្តែគឺបានរំលងរបាទីផុតចេញតែខាងក្រៅក្រៅមកទៀតបាទការប្រកួតបាទក្រុមបាល់ទាត់ បាទវិសាខាបាទត្រូវបានក្រុមភញូបាទគឺ Nagavel សុតបញ្ចូលទីនាំមុខមុនដោយក ලා ករលេខ14 Marques Masio បាទនៅក្នុងនីតិទី31បាទអញ្ចឹងបើកាលនាំមុខ1ទល់នឹង0នៅពាកកដាផ្លូវតង់ទី1ការប្រកួតចូលមកដល់បាទចំណុចនេះបាទក្រុមបាល់ទាត់ បាវិសាខាមានឱកាសក្នុងការតាមស្មើវិញបាដោយលទ្ធផលបាមួយទល់នឹងមួយបាទៅលើក្រុមបាតននាគាវលវិញពីការសុទ្ធបញ្ចោទទីរបស់កីឡាករលេខ9បារឹងប៊ុនហៀងបានេះ រំមិនហៀងបាទសុតបញ្ចូលទីស ਾਲ ពីការតែតបាទរបស់អាមិតរួងក្រុមរបស់ខ្លួនអញ្ចឹងបាទនៅក្នុងទី44បាទក្រុមបាល់តាត់បាទ Nagavel បាទតាមត្រូវបានក្រុមម្ចាស់ផ្ទះតាមស្មារប1ទល់នឹង1ហើយមកបន្ថែមបាទ2នាទីនេះបាទវិសាខា B នឹងសម្រាប់ក្របបាល់ទៅឲ្យពីការសុតមួយជើងរបស់រស់សំអឿនតែបាល់នឹងគឺបុកជាមួយនឹងរបស់ទីចេញទៅខាងក្រៅបន្តមកទៀតការប្រកួត45នាទីវគ្គទី2បាទត្រង់ចំណុចនេះដែរជា បាទឱកាសបាទបើកការនៅមុខសាជាថ្មីសម្រាប់ Naga World បន្តពីបាទអ្នកចាំទី9សុកសិលាបងអະដំណើរក្នុងប្រអប់គ្រូធ្នាក់ទៅលើក ලා ករ Maques Mazio និងសុតបញ្ចោទីបាទនាំមកពីទល់នឹង1ដោយក ලා ករគួយដានីនៅក្នុងនីតិទី50ការបើកការនៅមុខសាជាថ្មីនេះគឺក្រុមបាល់ទាត់បាទ Naga World រីករាយមែនតើក្រៅមកទៀតក្រុមបាល់ទាត់វិសាខាមានឱកាសក្នុងការតាមបាទស្មើវិញបាទពី បការព្យាយាមបពងរកក្របបច្រើនលើកច្រើនសារមែនទែនរាប់2នាទីទី50រហូតដល់នាទីទី79ឯណោះទើបក្របបកើតមានឡើងសម្រាប់ក្រមបាល់ទាត់វិសាខាការសុទ្ធបញ្ចូលទីមួយជើងពីរចង្ гай នេះគឺមិនធម្មតានេះកីឡាករប្រធានក្រុមបាមួយជើងមកនេះបាសុទ្ធបញ្ចូលទីបំផងសํานាញ់ទីក្រុមភ្ញ يو បណ្ណាការវតាមស្មារតី2ទល់នឹង2នៅក្នុងនាទីទី79 ក <lad> ារប្រគួត10នាទីចុងក្រោយគឺពពពេញទៅដោយភាពស្វិតស្វាយបាទការជាយមបសុទ្ធបន្ថែមមួយជើងនេះដែរដោយខ្សែការពារសិនសភាន័តនៅតែមិនអាចបំពង់សម្ដែងទីក្រមភ្នียวបានហើយបន្ថែមមួយជើងទៀតពីអាចារ្យយីក៏នៅតែធ្វើមិនបានដូចគ្នាកន្លែងនេះហើយដែរជាបាការពទុះសរាយបាខ្លាំងមែនតែនបាពីសំណាក់បាក្លាកូននៃក្រមបាតតទាំងពីររហូតដល់មានការលឿងបាជូនទៅនារសិយយុតៈដែលជាការលឿងលึกទី2 ហើយឈានទៅដល់កាតក្រហមតែម្ដងហើយកាតលឿងដែលផ្ដាល់ជូនបន្តបន្ទាប់ឬមានខ្សែការពីញឹមសវណ្ណរារបស់ Nagavel ខ្សែការពីលេខ600ស្រីនរបស់វិសាខានិងបាទកាតលឿងជូនទៅកានអ្នកចាំទីបាទក្រុមបាទវិសាខាគឺក្លាកោកៅសុកសេឡា